ថ្ងៃនេះខ្ញុំសូមតចូលវគ្គទី4អំពីរោគទឹកនោមផ្អែមក្នុងរោគទឹកនោមផ្អែមចំពោះទី2តើរោគសញ្ញាធ្វើមិនឲ្យយើងដឹងថាយើងនឹងអាចមានរោគទឹកនោមផ្អែមភាគច្រើនថារោគទឹកនោមផ្អែមគឺថាយើងអត់ដឹងទេគឺថាគេពាក្យបារាំងវាចូលចិត្តឬអង់គ្លេសវាចូលចិត្តថា silent killer យើងអត់ដឹងតែម្ដងតោះតើវាដឹងវាចង់យឺតមកម្ល៉េះហើយបងប្អូនត្រូវគិតថាពេលណាដែលមានរោគសញ្ញានេះបងប្អូនប្រញាប់ទៅជួបវេជ្ជបណ្ឌិតឬក៏មក pharmacist មក pharmacy ដើម្បីគេជួយជូនយោបល់ឬក៏តាមដានជូនបងប្អូនបញ្ហាទី1គឺថាជាតិស្ករកាលណាវាឡើងយឺតបន្តិចម្ដងយើងអត់ចាប់អារម្មណ៍ទេអត់ដឹងសោះតាមយ៉ាងហាច់បើយើងមានជាតិមានរោគទឹកនោមផ្អែមពេលដែលជាតិស្ករក្នុងឈាមយើងច្រើនពេកអញ្ចឹងបានចំនួនដើមយើងហៅថាទឹកនោមផ្អែមព្រោះយើងបាត់ជើងមកសម្បត់មករោមយើងបើថាសម្បត់មករោមទឹកនោមយើងអានឹងយើងប្រំប្រយ័ត្នមែនតើគឺថាពាក្យខ្មែរយើងត្រឹមត្រូវរបស់គាត់មែនតើទឹកនោមវាផ្អែមជំងឺអ្នកមានពីដើមគេហៅជំងឺអ្នកមាននិយាយក៏ត្រូវទៀតជំងឺអ្នកមានរោគសញ្ញារបស់អ្នកទឹកនោមផ្អែមនឹងគឺមានន័យថាទី1គឺថាយើងចាប់ផ្ដើមស្រែកទឹកបើបងប្អូនធម្មតាញ៉ាំទឹកមួយថ្ងៃតែ1លីត្រកន្លះលីត្រអីចឹងធម្មតាគាត់តែស្រែកញ៉ាំធម្មតាស្អាប់តែថ្ងៃមួយញ៉ាំច្រើនដល់ហ្នឹងបងត្រូវប្រុងប្រយ័ត្នប្រញាប់ទី2ទៀតគឺថាបាត់ជើងទូចច្រើនជាងធម្មតាគឺថាទៅបាត់ជើងអត់ស្រាកហើយស្រកឲ្យស្រកគីឡូលឿនទៀតអ្នកខ្លះស្រកគីឡូលឿនតែម្ដងពេលរោគសញ្ញានឹងគឺជាអាចរោគសញ្ញាមួយដែរក្នុងការរោគទឹកនោមផ្អែមនឹងហើយក្នុងករណីមួយទៀតពេលភ្នែកយើងចាំព្រិលច្រាំព្រិលយើងថាមកចប់ដូចអាចព្រិលជាងធម្មតាអញ្ចឹងដាក់ថ្នាំភ្នែកកុំឲ្យស្ងួតភ្នែកក៏នៅតែព្រិលទៀតការដែលព្រិលនឹងគឺក៏រោគសញ្ញាមួយដែរសម្រាប់អ្នកទឹកនោមផ្អែមបើមានទាំង3ទាំង4នឹងគឺថាស្រែកទឹកដុតបាត់ជើងតូចច្រើនហើយជាពិសេសវិលព្រិលភ្នែកនឹងគឺថាជារោគសញ្ញាទឹកនោមផ្អែមមួយហើយបញ្ហាមួយទៀតគឺថាបងឧទាហរណ៍បងប្អូននារីជាពិសេសអាសាលលាកស្បូនអាសាធ្លាក់សអាសាអីចឹងមួយឬក៏អាសានោមទាស់ឬក៏ករណីមួយទៀតបរោះយើងវិញអាសាដូចថាមុតកបិតឬនារីក៏ដោយមុតកបិតមុតអីក្រជាដូចថាជើងនឹងគឺជារោគសញ្ញាមួយទឹកនោមផ្អែមយើងជាស្គាល់ក្នុងខ្លួនយើងច្រើនច្រើនជាងធម្មតាមិនក៏ក្រៃគេជាអាសានោមទាស់ទាំងស្រីទាំងប្រុសអាចនោមទាស់ព្រោះជាតិស្ករយើងនៅក្នុងតម្រងទឹកនោមច្រើនពេកវាអញ្ចឹងមេរោគយ៉ាងស្រួលហើយបញ្ហាមួយទៀតគឺថាបើប្រសិនជាស្ករយើងខ្ពស់ហើយយូរអង្វែងទៅយើងមានគុណវិបត្តិយ៉ាងធ្ងន់ធ្ងន់មែនតែម្ដងម្ល៉េះយើងអត់ដឹងទេជួនខ្លះចង់ខូចភ្នែកខ្លះចង់ខូចតសៃឈាមតសៃអីឬក៏ខូចតសៃរោគបេះដូងអីយ៉ាងច្រើនតែយើងយកចាក់អារម្មណ៍មកខ្ញុំសូមបញ្ចប់វគ្គនេះសិនហើយខ្ញុំសូមសំតវគ្គមួយទៀតនៅអាទិត្យក្រោយសូមអរគុណ